Sống chim rệp xua lược nè nè kinh nhá chi tiết mà trầy thằng này cho nên stand up bao nhiêu kinh nhóm nâng lược dục bảo miễn để tẹt tôn từ nâng lược trầy trí đà nà nâng khứ nhà lưu sau rì cà pi kinh lạch nằm muốn cà pi kinh mày riêng cao tia bài vọt anh đất khăn nà tại bì nì tôi sợ là lược trầy miễn ở rộng rộng phướp rộng pháp mần trâu bà bà thả cho nên stand up bao nhiêu kinh nhóm nâng thua cái lùm mặt bảo miễn nì បានលោកស្រីត្រីរណាដែលជាបុគ្គលដ៏ជោគជ័យម្នាក់នៅក្នុងវិស័យអនឡាញនិងអាជីវកម្មលក់គ្រឿងអលង្ការនោះស្រាប់តែនៅឃើញនៅអនុស្សាវរីយ៍កាលពីកន្លងឆ្នាំមុនពេលដែលបានឃើញក្មេងអត់មានសាលារៀនត្រឹមត្រូវដោយពួកគាត់រៀននៅក្រោមផ្ទះបាយវ៉ាន់ឯដីសាលានៅមិនទាន់មានអ្វីនៅឡើយហើយសាលារៀនក៏នៅតំបន់ដាច់ស្រយាលថែមទៀតផងពិតជាគួរឲ្យអាណិតអាសូរពួកគាត់ខ្លាំងណាស់ តែមកដល់ពេលនេះលោកស្រីនឹងស្វាមីឃើញសិស្សមានបន្ទប់រៀនត្រឹមត្រូវល្អស្អាតហើយពួកគាត់ខិតខំលោកស្រីពិតជាមានចិត្តសប្បាយរីករាយយ៉ាងខ្លាំងជាក់ស្ដែងនៅក្នុងករណី Facebook របស់លោកស្រីត្រីដាណាក៏បានបង្ហោះសាររៀបរាប់ថានៅចាំបានថាកន្លះឆ្នាំមុនពេលខ្ញុំមកសាលានេះដំបូងឃើញសិស្សរៀនក្រោមផ្ទះបាយវត្តឯដីសាលាក៏នៅមិនទាន់បាន ធ្វើអ្វីនៅឡើយទេសាលានេះនៅតំបន់ដាច់ស្រយាលមែនទែននៅក្នុងស្រុកគិរីវង្សខេត្តតាកែវខ្ញុំគ្រាន់តែគិតក្នុងចិត្តថាបើក្មេងៗមានសាលាល្អមានទីធ្លារត់លេងតើពួកគាត់សប្បាយចិត្តនឹងការរៀនសូត្រយ៉ាងណាគិតភ្លាមក៏សម្រេចចិត្តជាមួយនឹងប្តីខ្ញុំភ្លាមតែម្ដងថាជួយសាលានេះមួយខ្នងពេលនោះម៉ោងនេះសិស្សមានបន្ទប់រៀនល្អហើយឃើញពួកគាត់ខិតខំរៀនសូត្រ នាងខ្ញុំសប្បាយចិត្តយ៉ាងខ្លាំងខ្ញុំមានលទ្ធភាពខ្ញុំនឹងជួយបន្តជួយអ្នកតស៊ូជួយអ្នកដែលខិតខំប្រឹងប្រែងរៀនសូត្រដើម្បីឲ្យពួកគាត់យកចំណេះដឹងបដូរនៅវាសនាជំនះនៅការលំបាករបស់ខ្លួនបាននៅក្នុងនេះគឺពិតជាកោតសរសើរចំពោះទឹកចិត្តរបស់លោកស្រីត្រីរណាដែលគាត់បានចំណាយនៅថាវិការក៏ដូចជាការទៅដល់ទីតាំងកន្លែងនោះតែម្ដងដែល បានជួយទៅដល់ក្មេងៗជាសិស្សសាលាឲ្យគាត់មានសាលារៀនត្រឹមត្រូវដែលធ្វើឲ្យក្មេងៗទាំងនោះគាត់មានភាពងាយស្រួលនៅក្នុងការរៀនសូត្ររបស់ពួកគាត់ផងដែរបាទបានចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា